ស្ត្រីបុគ្គលិកកាស៊ីណូម្នាក់ត្រូវធាតតកសម្លាប់ក្នុងបន្ទប់ជួលក្រុងប៉ោយប៉ែតស្ត្រីបុគ្គលិកកាស៊ីណូម្នាក់ត្រូវបានប្រទះឃើញដេកស្លាប់ក្នុងបន្ទប់ជួលបង្កឲ្យមានការភៀសផ្អើលនៅយប់ថ្ងៃទី2ខែមីនាឆ្នាំ2021ស្ថិតនៅក្នុងភូមិកបាស្ពាន1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យសង្ស័យជាករណីធាតកម្មនិងកំពុងស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ដើម្បីចាប់ជនដៃដល់ស្នងការនគរបាលខេត្តបន្ទាយមានជ័យលោកអាដាមស្នៃតូសិតឡោះបានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2021នេះថាក្រោយទទួលបានព័ត៌មានភ្លាមលោកបានបញ្ជាកម្លាំងជំនាញប្រមតនខេត្តសហការជាមួយសមាជិកមូលដ្ឋានចុះទៅកន្លែងការហាត់ភ្លាមៗដើម្បីស្រាវជ្រាវលោកអាដាមស្នៃតូសិតឡោះបានប្រាប់ឲ្យដឹងថាស្ត្រីរងគ្រោះមានឈ្មោះហ៊ុនស្រីអាយុ23ឆ្នាំជាបុគ្គលិកកាស៊ីណូ1ស្នាក់នៅបន្ទប់ជួលលេខ5ស្ថិតនៅក្នុងភូមិកបាល់ស្ពាន1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបើតាមលោកអាដាមស្នៃស្នងការករណីជំនាញប្រមត្តនរបស់លោកបានសន្និដ្ឋានថាជាអំពើធាតកម្មលោកអាដាមស្នៃតូសិតឡោះបានអះអាងថារហូតមកដល់ពេលនេះកំពុងជំនាញកំណត់មុខសញ្ញាជន់ដៃដល់បានហើយគឺជាជនជាតិខ្មែរមិនមែនជនជាតិចិនដោយគេចាយចាយលើបណ្ដាញសង្គមនោះទេរហូតមកដល់ពេលនេះសមត្ថកិច្ចកំពុងស្រាវជ្រាវដើម្បីតាមចាប់ខ្លួនជនដៃដល់យកមកផ្ដន់ទោសតាមផ្លូវច្បាប់